សមត្ថកិច្ចឃាត់ខ្លួនជនសង្ស័យជាង800នាក់នៅកាស៊ីណូសិនលីនៅក្នុងខេត្តព្រះសីហនុនៅក្នុងប្រតិបត្តិការបង្ក្រាបបទល្មើសច្បាប់តាមប្រព័ន្ធបច្ចេកវិទ្យា Online Scam សមត្ថកិច្ចចម្រុះបានឃាត់ខ្លួនជនសង្ស័យចំនួន805នាក់ក្នុងចំណោម7សញ្ជាតិមានដូចជាជនជាតិចិនជនជាតិកូរ៉េជនជាតិជប៉ុនជនជាតិអាមេរិកជនជាតិហ្វីលីពីនជនជាតិប៉ាគីស្ថានជនជាតិឥណ្ឌានិងជនជាតិខ្មែរនេះបើតាមការផ្សព្វផ្សាយរបស់ស្នងការនគរបាលខេត្តព្រះសីហនុនារាត្រីថ្ងៃទី10ខែកុម្ភៈឆ្នាំ2026នេះបានបញ្ជាក់ថាការឃាត់ខ្លួននេះគឺក្នុងពេលសមត្ថកិច្ចចុះត្រួតពិនិត្យនិងឆែកឆេរចំណុចអគារកាស៊ីណូសិនលីដែលស្ថិតនៅភូមិ4សង្កាត់4ក្រុងព្រះសីហនុខេត្តព្រះសីហនុតាមប្រភពដដែលសមត្ថកិច្ចបានដកហូតវត្ថុតាងមួយចំនួនមានដូចជាកុំព្យូទ័រប្រហែល650គ្រឿងនិងទូរស័ព្ទប្រហែលជាង1000គ្រឿងបច្ចុប្បន្នសមត្ថកិច្ចជំនាញកំពុងបន្តនីតិវិធីទៅតាមផ្លូវច្បាប់ហើយដូចដែលយើងបានដឹងមកហើយថាមួយរយៈចុងក្រោយនេះគឺប្រទេសកម្ពុជាបានបង្ក្រាបបទល្មើសអនឡាញឬក៏យើងហៅកាត់ថា online scam ហ្នឹងគឺច្រើនករណីមែនទែនហើយក៏បានបណ្ដេញពួកដែល online scam ហ្នឹងទៅស្រុកកំណើតវិញរៀងៗខ្លួនផងដែរ